អូយអែមសាច់មងមកយើងនេះអូពីរក្បាលបងប្អូនអើយដោះចេញកាត់ចោលបងប្អូនស្ដាយដោយសារយើងអត់បានមកមើលដល់អញ្ចឹងងាប់ទាំងពីរហើយហើយពេលខ្ញុំមកមើលរាល់ថ្ងៃបានហូបហើយអានេះដោយសារខ្ញុំឡងមួយថ្ងៃបងប្អូនសាររវល់ហ៎រវល់មួយថ្ងៃទៅដល់យើងទឹមតនេមកមានអីស្បៃតែធំបងប្អូនអូនេះច្អដៃអានេះសាច់នៅរឹងបងប្អូនតែនេះវាមានអាពងរួយពងដាក់អត់យល់ទេ ឆ្កឹះអាពងរុញចេញនេះវាពងដាក់នឹងសកៃវានេះនេះសកៃសកាវានេះល្អមកនេះសាច់នៅល្អធំអានេះធំមកហូបបានបងអែមបងនេះសាច់មងមកយើងដោយសារបងប្អូនលេងកាឡា4កាឡាក៏បានដែរចំណេញចំណេញត្រង់ថា4កាឡាវាជាប់ទៅវាដល់ខ្លួននេះអញ្ចឹងណាបាទតែបើកូនពោះវាអត់សូវជាប់ទេវាដូចជាកន្លះគីឡូអញ្ចឹងណា តតែ8ខាំឬក៏1គីឡូឡើងព្រោះខ្ញុំលេងហើយបានខ្ញុំហ៊ាននិយាយបើបងប្អូនលេងអាកាឡា4នេះវាចំណេញចំណេញដូចខ្ញុំអញ្ចឹងគ្រាន់អាអាខាងសោងក៏ជាប់ពុះប្រេងក៏ជាប់បងប្អូនចង់បានពុះអីក៏ជាប់ដែរបាទណែមើលនេះ2គីឡូបាត់អីក៏ជាប់ដែរហើយបងប្អូនចាស់សួរថាអាកាឡា4ជាប់បានឡើងដល់ប៉ុន្មានគីឡូបាទខ្ញុំនិយាយជាក់ស្ដែងបងនេះគ្រាន់មើលកាឡាវាមើលយើងហែងអញ្ចឹងមកនេះធំបងប្អូននេះបងប្អូនចង់ដឹងថាកាឡា4មិន4បងប្អូនយកដៃទៅញុកចូលពីរចេះមកនេះនេះបើបើវាចេញប្រហោងចេះអាហ្នឹងកាឡា4ហើយបងប្អូនដល់កាឡា4កន្លះហែកទៅវាឃើញធំហ្មងបងប្អូនបាច់ចំពោះម៉ែត្រទេអាហ្នឹងនេះអែបងប្អូនអើយធានាគុណភាពឲ្យសាច់ហ្មងបាទហើយយើងលេងអាភេទលេខ3បងប្អូនអត់ងាប់អត់ជាប់បន្លាយក៏យើងត្រាយរស់មកខ្វោកគឺអែហ្មងបងប្អូនលេងអាសាច់លេខ1លេខ2អត់កើតទេប្រយអាហ្នឹងភេទយើងលេងអាហ្នឹងលេងត្រីអីមិនត្រូវបើយើងលេងអានេះអែមបងធានាគុណភាពសាច់ម៉ងលេងសាច់លេខ3ណាបាទហឹមសាច់វាស្វិតបងប្អូនហ្នឹងបងប្អូនហែកនេះវាហែកដាច់អែមនេះមកពោះបងប្អូនអើយប៉ាំងអែបប៉ាំងអែបហើយដោយសារវាជាប់ហាក្តៅទេបានងាប់ហ៎បើនៅនេះក៏រស់ដែរ ពុចអត់ អឺគេអត់បងប្អូនអាលាស់ទៅស្អាតឆាញ់អញ្ចឹងយើងលេងអាកាឡាហ្នឹងមិនចឹងបងប្អូនលេងអាកាឡាទូចខាតណាបងប្អូនបាទអញ្ចឹងបងប្អូនទិញម៉ងគិតទិញអីយើងមើលអាកាឡា3លេងពោះហ៎អាស្រ័យលេខ3យ៉ាងកាឡា3បាទអែមបងប្អូនទៅកាម៉ងឆាតបងប្អូនជាតិជាតិនេះ2គីឡូជាវអូយផ្អើលភូមិទៀតប៉ុណ្ណេះខ្លែមពេញភូមិទិញទិញម៉ងតែមួយដៃចូលតែ2គីឡូមួយបងប្អូនចំណេញបាត់ហើយអែមិនបងប្អូនតែមួយម៉ោងនេះបានតែមួយវាស្អុយមួយបាត់ហើយ អូស្អុយពេញព្រៃអឹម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 តោះបងប្អូនយើងចាំអ៊ុតមើលបន្តទៀតជាតិជាតិធំបងប្អូនអូយធំកោដៃនេះចូលកោដៃ